ទេសនិកជនជាទីគោរពសូមងាកមកទទួលជ្រាបនឹងព័ត៌មានអន្តរជាតិមួយទៀតក្នុងនោះរដ្ឋាភិបាលរបស់ប្រទេសមិចស៊ីកូកំពុងប្តឹងផ្តល់លើបណ្តាក្រុមហ៊ុនផលិតកាំភ្លើងរបស់សហរដ្ឋអាមេរិកសម្រាប់ការចូលរួមចំណែកអំពើហិង្សានៅក្នុងប្រទេសមិចស៊ីកូនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មានស៊ីនហួរនៅថ្ងៃប្រហស្សទី23ខែវិច្ឆិកាឆ្នាំ2021 ប្រព័ន្ធផ្សព្វផ្សាយនៅសហរដ្ឋអាមេរិកបានរាយការណ៍កាលពីពេលថ្មីៗនេះថារដ្ឋាភិបាលរបស់មិចស៊ីកូកំពុងប្តឹងផ្តល់លើបណ្តាក្រុមហ៊ុនផលិតកាំភ្លើងរបស់សហរដ្ឋអាមេរិកសម្រាប់ការចូលរួមចំណែកក្នុងអំពើហិង្សានៅប្រទេសមិចស៊ីកូនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មានសិនហួរនៅថ្ងៃប្រហស្សទី23ខែវិច្ឆិកាឆ្នាំ2021យោងតាមសេចក្តីរាយការណ៍របស់សារព័ត៌មានអាមេរិក Dallas Morning News គឺដោយសារតែកន្លងមកកិច្ចប្រដូចផ្ដាមជាច្រើនត្រូវបានពិភាក្សាហើយសកម្មភាពជាច្រើនក៏ត្រូវបានធ្វើឡើងផងដែរទាំងនៅសហរដ្ឋអាមេរិកនិងនៅខាងមិចស៊ីកូផ្ទាល់ដើម្បីសម្ដៅកាត់បន្ថយការលួចនាំចូលកាំភ្លើងពីសហរដ្ឋអាមេរិកមកកាន់មិចស៊ីកូប៉ុន្តែពួកវាពុំបានចេញជាលទ្ធផលជាក់ស្ដែងអ្វីឡើយដូច្នេះហើយទើបរដ្ឋាភិបាលមិចស៊ីកូសម្រេចចិត្តជ្រើសរើសយកជម្រើសផ្លូវច្បាប់តែម្ដងប្រឆាំងនឹងឫសគល់នៃ
ការបរទេសមិចស៊ីកូបានបន្ទោសលើច្បាប់ធូររលុងដែលអនុញ្ញាតឲ្យបុគ្គលនៅអាមេរិកអាចទិញអាវុធប្រឡាយប្រឡាយហើយប្រើពួកវាក្នុងហេតុការណ៍សោតនាដកម្មរាប់មិនអស់ដូចជាករណីបាញ់ប្រហារដ៏អាក្រក់ដែលកើតឡើងនៅទីក្រុងអែលបាសូនៃរដ្ឋតិចសាសកាលពីឆ្នាំ2019ត្បិតវាក៏អនុញ្ញាតឲ្យក្រុមឧក្រិដ្ឋជនឆ្លងដែនទាំងនៅខាងអាមេរិកនិងខាងមិចស៊ីកូអាចទិញកាំភ្លើងតូចធំបានដោយងាយស្រួលតាមមធ្យោបាយដូចជាផ្សារទំនើបពីពណ៌កាំភ្លើងនិងសូម្បីតែអ៊ីនធឺណិតក៏បញ្ជាក់ថាការរត់ពន្ធអាវុធឆ្លងដែនពីសហរដ្ឋអាមេរិកចូលមកកាន់មិចស៊ីកូគឺជាបញ្ហាយូរអង្វែងមកហើយនៅក្នុងទំនាក់ទំនងរវាងរដ្ឋាភិបាលនៃប្រទេសទាំងពីរ